សិក្សានៅការពិតសិក្សាធម្មជាតិចិត្តបានអប់រំដោយអំណាចនៃបញ្ញានឹងឯងកណាពុនចាស់ញាតិញោមពុទ្ធបរិស័ទកាលណាបើយើងមានគំនិតត្រឹមត្រូវទៅតាមសេចក្តីពិតអញ្ចឹងវាជាសុខក្នុងដំណើរជីវិតវាអត់មានសេចក្តីទុក្ខអីថាអើយទុក្ខរឿងនេះរឿងនោះដេកលក់សោះគិតច្រើនណាស់អាមកអំពីយើងអត់ចេះគិតហ្នឹងណានឹងឯងយើងធ្លាប់តែថាសបាយរីករាយជាមួយនឹងអ្វីអ្វីដែលយើងពេញចិត្តជាបែបកាមគុណជាឆន្ទរាគៈអីអីចឹងអត់មានការសិក្សាឲ្យបានចេះដឹងដល់ចឹងកិច្ចមិនរួចអំពីសេចក្តីទុក្ខទេដោយវិបយោគទុក្ខប្រត់ប្រាស់ចាកអ្វីដែលយើងស្រឡាញ់ពេញចិត្តហ្នឹងសម្បយោគទុក្ខគ្រាន់តែជួបអីអីហ្នឹងមិនត្រូវអធិស្ឋានហ្នឹងមិនចេះអត់ធន់មិនចេះអធិស្ឋានណាឃើញដូចជាថាខ្លួនឯងវាគ្រាន់បើទៅស្ដីទៅថាទៅមិនក៏មិនធ្វើបន់ទៅគឺណាបន់នៅចិត្តខ្លួននឹងហើយតើគ្រាន់តែសន្តោសប្រុសបណីអធិស្ឋានទៅវាកើតបន់ណាវាចាំបាច់ថាតលតែអ្នកដតីឲ្យអីយើងធ្វើអីត្រូវចិត្តយើងបានយើងពេញចិត្តបានយើងស្រឡាញ់បានយើងរាប់អានអ្នកដតីនឹងធ្វើអីគឺណាមិនក៏យើងមិនធ្វើល្អទៅរកអ្នកដតីទៅយើងឲ្យអភ័យណាគឺជាចិត្តដែលល្អប្រណិតណាស់នឹងឯងយើងសង្គ្រោះយើងអនុគ្រោះសពគ្រប់ប្រការគឺបុណ្យកុសលនៅក្នុងចិត្តសន្តានរបស់យើងឯនេះទេតើយើងចិត្តតែចង់ឲ្យអ្នកដទៃធ្វើល្អឲ្យខ្លួនឯងដល់ទៅអ្នកដទៃមិនបានធ្វើល្អសមតាមបំណងប្រាថ្នាវាទៅជាអត់ចេះធ្វើល្អឲ្យខ្លួនឯងដែរហើយចិត្តតែចង់ឲ្យគេធ្វើល្អឲ្យមើលមើលញាតិញោមគិតឲ្យយល់មើលមើលអាហ្នឹងជាគំនិតបញ្ញាទេដើម្បីយើងបានជួយខ្លួនឯងយើងចង់បានសេចក្តីល្អពីអ្នកដទៃហើយយើងគិតមើលយើងគិតមើលអ្នកដទៃស្រឡាញ់យើងជាងខ្លួនយើងស្រឡាញ់ខ្លួនឯងនឹងទៅទៀតឬបើអ្នកដទៃមិនធ្វើល្អឲ្យយើងទេមិនក៏មិនធ្វើឲ្យខ្លួនឯងទៅចាំបាច់ទៅខឹងនឹងគេទៅអីអាដែលយើងខឹងនឹងគេបានគេថាយើងស្អប់ខ្លួនឯងណាយើងមិនធ្វើល្អឲ្យខ្លួនឯងកើតផងហើយចេះតែចង់បានពីគេមើលមើលគេធ្វើល្អឲ្យគេមិនទឹងបានផងពេលហ្នឹងលោភៈទោសៈមោហៈវាកើតឡើងវាបានសេចក្តីល្អមកពីណាហើយយើងទៅជំរិតចង់បានល្អពីគេគេបានពីណាឲ្យយើងបើឲ្យខ្លួនគាត់មិនទឹងបានផងហ្នឹងមិនទឹងមានខ្លួនគាត់ផងហ្នឹងហើយយើងទៅចង់បានពីគាត់វាគួរតែធ្វើឲ្យខ្លួនឯងសូមពីខ្លួនឯងឲ្យវាណានៃទៅទៅស្អប់អីខ្លួនឯងទៅកំណាញ់អីនឹងខ្លួនឯងសេចក្តីល្អហ្នឹងធ្វើណានៃឲ្យវាហៀហូរដល់អ្នកដទៃទៅដោយកាយដោយវិចារទៅអាហ្នឹងគេហៅថាមនុស្សឆ្លាតតែប៉ុណ្ណឹងទៅយើងមានសេចក្តីសុខហើយរស់នៅចាំបាច់តែទៀមទាដល់តែគេធ្វើល្អដាក់យើងបានយើងធ្វើល្អដាក់គេយើងធ្វើល្អដាក់គេមុនទៅនឹងឯងតែដូចយើងសំពះគេក៏អាចថាដោយច្រើនគេសំពះយើងវិញគេមិនសំពះទេក៏ហីទៅប៉ុន្តែថាធម្មតាវាមានទៅមានមកអញ្ចឹងយើងសម្លឹងមើលអ្នកដទៃនឹងឯងដោយមេត្តាករុណាអីចឹងទៅដោយបញ្ញាក្នុងការស្គាល់បុគ្គលស្គាល់បរិស័ទនឹងទៅយើងរស់នៅជាសុខសាងមិត្តកុំសាងសត្រូវចឹងទៅចឹងនឹងឯងដោយព្រហ្មវិហារធម៌ញាតិញោមពុទ្ធបរិស័ទស្ដាប់ពធសិក្សាបាននៅការចេះដឹងចឹងអញ្ចឹង